មន្ត្រីនគរបាលជិត80នាក់ត្រូវបានបាត់បង់តំណែងក្រោយរកឃើញមានផ្ទុកសារធាតុញៀនក្នុងខ្លួនមន្ត្រីនគរបាលប្រមាណ76រូបនឹងត្រូវបណ្ដេញចេញពីក្របខ័ណ្ឌក្រោយពួកគេល្មើសវិន័យរបស់កងកម្លាំងនគរបាលជាតិនេះបើតាមការឲ្យដឹងនៅ Channel Telegram របស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនៅថ្ងៃទី28ខែមេសាឆ្នាំ2024ការបណ្ដេញមន្ត្រីនគរបាលទាំង76រូបពីក្របខ័ណ្ឌគឺធ្វើឡើងក្រោយពេលដែលនៅទូទាំងក្រសួងស្ថាប័ននិងរដ្ឋបាលថ្នាក់ក្រោមជាតិចាប់ផ្ដើមធ្វើតេស្តរោគសារធាតុញៀនដែលជាការចង្អុលបង្ហាញពីនាយករដ្ឋមន្ត្រីនៃកម្ពុជាគឺសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនិងឯកឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលបានដាក់បទបញ្ជាយ៉ាងម៉ឺងម៉ាត់ស្ដីអំពីការអនុវត្តបទបញ្ជាលេខ01បបកាលពីថ្ងៃទី20ខែកុម្ភៈឆ្នាំ2024នេះបើតាមការបញ្ជាក់នៅលើ Channel Telegram របស់សម្ដេចមហាបវរធិបតីខ្លឹមសារក្នុងសំណេររបស់សម្ដេចនាយករដ្ឋមន្ត្រីបានឲ្យដឹងបន្ថែមថាមន្ត្រីនគរបាលទាំង76នាក់ត្រូវបានគេរកឃើញថាមានផ្ទុកសារធាតុញៀនស្ថិតក្នុងចំណោមមន្ត្រីនគរបាលចំនួន 56,454 នាក់ផ្សេងទៀតដែលពួកគេបានស្ម័គ្រចិត្តចូលខ្លួនធ្វើតេស្តរកសារធាតុញៀនបង្ហាញពីការគោរពរបស់ពួកគេចំពោះបទបញ្ជារបស់ប្រមុខរាជរដ្ឋាភិបាលដែរគួរបញ្ជាក់ថាការបញ្ចប់មុខតំណែងរបស់ក្រមមន្ត្រីនគរបាលដែលល្មើសវិន័យនេះរាល់ប្រាក់បៀវត្សនិងរបបឧបត្ថម្ភផ្សេងៗរបស់ពួកគេនឹងត្រូវបានកាត់ផ្ដាច់និងលុបចេញពីក្របខ័ណ្ឌមន្ត្រីនគរបាលទាំងអស់ដើម្បីឲ្យការអនុវត្តបទបញ្ជា01បបប្រកបដោយប្រសិទ្ធភាពខ្ពស់អញ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនក៏បានដាក់ចេញនៅវិធានការមួយចំនួនរួមមានទី1គៀកជំនួយដើម្បីទទួលបានឧបករណ៍ធ្វើតេស្តបន្ថែមទី2សហការជាមួយក្រសួងសុខាភិបាលបង្កើតក្រុមការងារចំពោះកិច្ចមួយសម្រាប់ធ្វើតេស្តបញ្ជាក់ឡើងវិញក្នុងករណីមានការតវ៉ាពីមន្ត្រីអំពីលទ្ធផលតេស្តទី3បើកវគ្គបណ្ដុះបណ្ដាលដល់មន្ត្រីបង្គោលរបស់អង្គភាពនានាទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិដើម្បីឲ្យអង្គភាពពួកគាត់អាចចេះធ្វើតេស្តទឹកនោមដោយខ្លួនឯងទី4ណែនាំដល់សមីក្រសួងស្ថាប័នដែលបានបណ្ដេញមន្ត្រីវិជ្ជមានសារធាតុញៀនចេញឲ្យបញ្ជូនពួកគាត់ទៅទទួលការព្យាបាលនិងស្ដារនីតិសម្បទាគួរឲ្យដឹងដែរថាចាប់តាំងពីដើមខែមករាមកមានមន្ត្រីនគរបាលមន្ត្រីថ្នាក់ខេត្តនិងនាយទាហានជាច្រើនអ្នកមានតំណែងចាប់ពីថ្នាក់វរៈសេនីយ៍រហូតដល់ឧត្តមសេនីយ៍តូផ្កាយ2ត្រូវបានបណ្ដេញចេញពីក្របខ័ណ្ឌនិងទម្លាក់ទៅទួលនាទីជាបន្តបន្ទាប់មន្ត្រីដែលត្រូវបណ្ដេញចេញទាំងនេះភាគច្រើនមកពីក្រសួងមហាផ្ទៃដោយពួកគេត្រូវគេរកឃើញថាល្មើសវិន័យការងារពលគឺជាប់ពាក់ព័ន្ធគ្រឿងញៀននិងប្រព្រឹត្តអំពើពុករលួយជាដើមសាច់ស្អាតភ្លឺរលោងងាយស្រួលលាបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីភ្លៀងដាច់យ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចង់ភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានខំផែនថ្នាំពណ៌ជាតិស្រស់ស្អាតហើយជូតបានយូរ